លើយើងបានជំនួយស្គីតស្គីតបងតមកយើងទៅយកពីញូកន្លែង CD នេះហើយអូខេមកហើយគូសុបស្រីវិសិនហើយគូនេះជួយស្កេតជួយស្កេតតបមកជញ្ជុងរកប្លង់សិនយកប្លង់ថប់តបមកយើងគូវងខំក្រាកន្លែងណាបានតែគូធម្មតាយកកាប់ឈិត80តបមកជិះគ្រីហើយយើងចង់ធ្វើវាចេញជារាងស៊ីឡាំងអ៊ីស្ទ្រូតព្រោះមកនេះអ៊ីស្ទ្រូតដែរនេះហើយពីធើជាអ៊ីស្ទ្រូតហើយយកដេវាយកកពស់មកថាយក50ដាក់50បន្ទាប់មកយកនេះគឺចេញរៀងហ៎ឥឡូវយើងចង់គូចតុកោណមួយនេះប្អប់មួយនៅលើនេះមិនចុចវាថប់សិនយូវាមើលថប់នេះកន្លែងនេះទៅវាថប់នេះឥឡូវយើង select លើផ្ទៃលើតោះមកចុចយក scan នេះជួយកន្លែងនេះអាកន្លែង corner rectangle តោះមកឃើញសញ្ញាព្រួញនៅចិត្តហ្នឹងចុចលើសញ្ញាព្រួញនេះយក center rectangleហើយមានន័យថាគូសពីចំណុចកណ្ដាលទៅឥឡូវយើងដាក់ម៉ៅលើអាអំបងទៅនេះឆ្លៃដាវវិញគូសចេញមកតែចង់បានតឹងមកឡយមកនេះសែតវាទៅថាតឹងរយមិនមានម៉េចបដោយវា150រួចអូខេតោះមកចុច filter ហើយ extrude វាមកតាមរបស់វាចឹងយើងត្រូវចុច la scroll អាម៉ៅហ្នឹងមានអាអស់ស្អអស់ឡើងហ្នឹងចុច click វាជាប់ហ្នឹងហើយចុច click វាហើយយើងបើអស់ម៉ៅជាមួយនឹងទៅឃើញចឹងអាចអស់ចឹងបានហើយតោះមកនេះវិញវាយកពស់វាពស់មកស្រេចតាមយើងដាក់ហើយដាក់120ចុះអូខេនេះវាបានអញ្ចឹងណាមេនេះចង់លុបជ្រុងវាកន្លែងនេះវាជ្រុងជ្រុងណាវាចង់លុបដើម្បីលុបជ្រុងវាយើងត្រូវចុចលើ fillet នេះ fillet ហើយ fillet ដើម្បីលុបជ្រុងចុចលើនោះហើយបន្តមកចុចនេះចុចអស់មកចង់មកបន្តអញ្ចឹងទៅវាមួយនៅអស់មកចង់បន្ត
នេះខ្ជិលពណ៌លឿងទឹកក្រូចលេចនឹងវាទៅខ្ញុំចង់បានអាកម្មវាមកកម្មដែរមូលនឹងលុបជ្រុងនេះថា10ឲ្យ10មីលីម៉ែត្រមើលចេញមកអូខេគេនេះខ្លាំងឡាជាមូលមានកម្មមូលចង់ធ្វើអញ្ចឹងចង់ជិះ flip ទៀតទៅនេះជិះលើវាទៅមិនខ្លាចខ្លាចត្រូវវាជាប់ pocket វិញស្លេចមកស្លេចផ្សេងទៀតទៅអេស្លេចអាមេតាដែរអូខេវាជាប់ pocket ខៀវនេះថាវាយើងចង់លុបជ្រុងវាចេញវាមូល10មីលីម៉ែត្រនេះគឺអូខេទៅនេះបានអស់ហើយនេះមិនចុចមួយតាមមួយហើយយើងចុចដូចដូចគ្នាបានអស់យើងយូរវិញមើលអូខេអូខេខ្ញុំព្យាយាមគូសតាមចិត្តជួបគ្នានៅវីដេអូក្រោយក្រោយទៀតសូមអរគុណសូមជួយគាំទ្រយើងបាទចុច subscribe